សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានខ្ញុំនឹងមកណែនាំបងប្អូនអំពីវិធីធ្វើបបរសាមចូកតើបងប្អូនណាខ្លះដែលចូលចិត្តញ៉ាំបបរសាមចូកនេះតោះឥឡូវនេះចូលទស្សនាការធ្វើជាមួយខ្ញុំទាំងអស់គ្នាណា ជាដំបូងខ្ញុំធ្វើការចាក់ទឹកខ្មេះចូលដើម្បីត្រាំគ្រឿងក្នុងរបស់យើងដើម្បីឲ្យកាត់ស្អាតនិងជារអិលចំនួន 15 នាទីចាឥឡូវនេះបាន 15 នាទីហើយខ្ញុំធ្វើការលាងគ្រឿងក្នុងរបស់យើងដោយយកកូនកំបិតមួយដើម្បីកោសជាតិរអិលនិងក្លិនដែលជាប់នៅនឹងគ្រឿងក្នុងរបស់យើងហើយចំណែកខ្លាញ់ដែលជាប់ពោះវាខ្ញុំធ្វើការកាត់ចេញ ហើយបន្តមកខ្ញុំធ្វើការស្រោចចំនួន15 នាទីទៀតដោយខ្ញុំដាក់អំបិលកន្លះស្លាបព្រាបាយហើយនឹងស្លឹកក្រូចសើចហើយនឹងកូនសាក្រៃដើម្បីកាត់ឆ្អៅហើយនឹងក្លិនមិនល្អដែលជាប់នៅគ្រឿងក្នុងចាខ្ញុំធ្វើការលាងរហូតតទៅតែអស់ជាតិអំបិលចាហើយនេះគឺជាគ្រឿងសម្រាប់ទឹកស៊ុប របររបស់យើងខ្ញុំមានច្រើនមួនចំនួនកន្លះគីឡូដាំសាវីចំនួន1ដើមហើយនេះចំនួន2-3ចំណិតហើយនឹងខ្ទឹមម្ដងចំនួន1ចំនួន1ហើយស្ករសចំនួន2ស្លាបព្រាបាយអំបិល1ស្លាបព្រាបាយកន្លះទឹកត្រីចំនួន2ស្លាបព្រាបាយកន្លះអង្ករចំនួន200ក្រាមប្រេងឆាខ្ញុំប្រើចំនួន3ស្លាបព្រាបាយហើយ រេចចំនួនកន្លះស្លាបព្រាកាហ្វេទៅបំពង់ខ្ញុំប្រើចំនួន1ស្លាបព្រាបាយដើម្បីឆាអង្ករបស់យើងចា៎នេះគឺជាគ្រឿងសម្រាប់ញ៉ាំជាមួយបបររបស់យើងខ្ញុំមានសាច់ប្រហិតត្រីលាយជាមួយនឹងសាច់ជ្រូកហើយវានឹងគ្រឿង អំបិលស្ករប៊ីចេងដើម្បីស្ងោរហើយមានបង្គាប្រហិតនៅឆារួតពោះវៀនដាក់ខ្ញុំស្រស់នឹងថ្លាចាហើយនេះគឺជាមឹកដែលឆ្អិនរួតចាខ្ញីចំនួន100ក្រាមហើយនឹងស្លឹកខ្ទឹម100ក្រាមមានក្រូចឆ្មារ២ដុំចំណិតហើយនឹងម្ទេសឆាចំនួន100ក្រាម ឥឡូវនេះខ្ញុំធ្វើការដាំទឹកចំនួន 5 លីត្រ ប៉ុន្តែខ្ញុំដាក់តែ 4 លីត្រ សិនដើម្បីស្ងោរឆ្អឹងសូមរបស់យើងឲ្យផុយល្អហើយខ្ញុំធ្វើការស្ងោរថ្នាំចំនួន 20 នាទីហើយពោះវៀនចំនួន 30 នាទីហើយទឹកស៊ុបខ្ញុំធ្វើការស្ងោរចំនួន 1 ម៉ោងហើយខ្ញុំធ្វើការដាក់គ្រឿងដែលយើងផ្សំពីមុនហ្នឹងមក ចំពោះគ្រឿងខ្ញុំធ្វើការដាក់ចំនួនពាក់កណ្ដាលពាក់កណ្ដាលទៀតខ្ញុំទុកឆាជាមួយនឹងអង្ករឲ្យឡើងឈ្ងុយចាឥឡូវនេះខ្ញុំធ្វើការចាក់ខ្លាញ់ចូលជាមួយស្លឹកក្រូចសើចបន្តមកខ្ញុំបំពង ឥឡូវនេះខ្ញុំធ្វើការចាក់អង្ករចូលក្នុងការឆាអង្ករនេះបងប្អូនធ្វើការឆារហូតដល់ទឹកអង្ករយើងនឹងឡើងស្ងួតល្អឥឡូវនេះខ្ញុំធ្វើការដាក់គ្រឿងដែលយើងចោលពីទឹកស៊ុបចាក់ចូលល្អណាដើម្បីឆាអង្ករយើងឲ្យឡើងឈ្ងុយហើយឡើងក្រហម យើងឆាឲ្យឡើងក្រហមចឹងមកហើយអង្ករយើងឡើងស្ងួតដូចខ្ញុំបានបង្ហាញមកបងប្អូនចឹងហើយក្រហមនឹងធ្វើឲ្យទឹករបស់យើងឡើងក្រហមណាស់ឥឡូវនេះទឹកស៊ុបរបស់យើងបានពុះហើយខ្ញុំធ្វើការដួសពពុះចេញ ខ្ញុំធ្វើការស្រុះបង្គាចំនួន 2 នាទី ឬ 3 នាទី បងប្អូនក៏ធ្វើការស្រុះទឹកយូរពេកធ្វើឲ្យឆ្អិនពេកឲ្យបង្គាយើងហ្នឹងស្រស់
ាច់អត់ផ្អែមទេអែមកឆ្អិនហើយខ្ញុំធ្វើការស្រុះចំនួន1វិនាទីឬក៏1នាទីចា៎ហើយដល់នេះខ្ញុំធ្វើការដាក់ម្សៅស៊ុបចំនួន2ស្លាបព្រាបាយចា៎ថ្លើមរបស់យើងបានចំនួន20នាទីខ្ញុំស្រង់ដាក់ទឹកត្រជាក់ដើម្បីកុំឲ្យថ្លើមយើងនឹងឡើងខ្មៅចា៎បន្តមកពូវានៅលើនេះបានចំនួនកន្លះម៉ោងហើយខ្ញុំធ្វើការស្រង់យកចេញខ្ញុំធ្វើការស្រង់បន្លែរបស់យើងបានចំនួន1ម៉ោងហើយចំពោះស្អឹងស៊ុបបើសិនជាបងប្អូនអត់ចង់ស្រង់ចេញទុកដូចខ្ញុំក៏បានឥឡូវនេះខ្ញុំធ្វើការថែមទឹកចំនួន1លីត្រចា៎ទឹកពុះហើយខ្ញុំធ្វើការដាក់អង្ករដែលយើងឆារួចនឹងចូលដើម្បីរំងាស់បបររបស់យើងចាំឥឡូវនេះយើងគ្របទុកឲ្យពុះយើងទៅធ្វើការហាន់គ្រឿងរបស់យើងប្រហិតត្រីដើម្បីញ៉ាំជាមួយនឹងបបររបស់យើងចាំយើងមានប្រហិតដែលយើងស្ងោររួចណាឥឡូវនេះយើងធ្វើការហាន់ថ្លើមជ្រូកពេលដែលយើងត្រាំទឹកទៅពីយកមកហាន់វាឡើងខ្មៅឡើងសាច់ក្រហមល្អចា៎ឥឡូវនេះខ្ញុំធ្វើការហាន់ហុំជ្រូករបស់យើងឬក៏គេហៅពវៀនជ្រូកចា៎ឥឡូវនេះយើងមើលបបររបស់យើងវិញចា៎ឥឡូវនេះបបររបស់យើងបានឆ្អិនរួចរាល់ហើយបើសិនជាបងប្អូនចង់គោកវិញណាបងប្អូនធ្វើការរំងាស់ឲ្យបានយូរបន្តមកខ្ញុំធ្វើការដួសដាក់ចានមួយចាឥឡូវនេះខ្ញុំធ្វើការដាក់សាច់ចូលចាបន្តមកធ្វើការដាក់ខ្ញីស្លឹកខ្ទឹមខ្ទឹមបំពងហើយនិងម្ទេសឆាឥឡូវរបស់របស់យើងមករួចការស្ដាប់ហើយអរគុណសម្រាប់ចូលទស្សនានៅវីដេអូរបស់នាងខ្ញុំបើសិនជាបងប្អូនពេញចិត្តជួយ like និង subscribe share ម្នាក់មួយទៅ Facebook ផងដើម្បីទទួលនៅវីដេអូថ្មីៗសូមអរគុណ